chẳng dừng đặt nông nông tớiពេលយើងដាក់ចង្ហាល់ទៅវាល្ហើយប្រេដែរហើយ driver បែបដាក់3គ្រាប់បើយើងដាក់6គ្រាប់ល្អណាមកខាង6គ្រាប់ចឹងទៅហើយកណែ6គ្រាប់12គ្រាប់12គ្រាប់យើងរុញ4ធុងអីបានធូរស៊ុយណាអញ្ចឹងអាកន្លែង driver នេះបើយើងបើវាភ្លើងច្រើនឬក្តៅយើងអាចដាក់ត្រង់ទៅធំអានេះយើងដាក់តូចហើយយើងប្រើដែកកម្ដៅត្រង់ស្ទើដែលខូចនេះយើងយកមកធ្វើជាដែកកម្ដៅវាទៅគាត់នឹងស្ពាន់ត្រង់ស្ទើនេះវាស្ពាន់អញ្ចឹងភ្លើងវាដុំនេះគឺយើងបង្កើតតង់ចុងអានេះគឺ35បូក35ដកអញ្ចឹងយើងបង្កើតតង់ចុងបែបផ្សេងគឺយើងយកខ្សែ2អញ្ចឹង35បូក35ដកវាស្មើនឹង77វ៉ុលអញ្ចឹងពេលយើងដាក់ capacitor ទៅអញ្ចឹងភ្លើងវាឡើង200វ៉ុលដល់ខាង100វ៉ុលបូកហើយ100វ៉ុលដកយើងធ្វើបែបនេះគឺយើងចង់ឲ្យវាត្រជាក់ណា driver ណាពេលយើងហាលផ្លុំទៅវាត្រជាក់ដល់ driverអញ្ចឹងហ្វេត6គ្រាប់នេះក៏មិនធម្មតាដែរព្រោះហ្វេតនេះវាមានកម្លាំងខ្លាំងដែរ23N6 វាស្មើនឹង3គ្រាប់ស្មើនឹងត្រង់ស្ទើ12គ្រាប់ដែរ